បាទសួស្តីអ្នកគ្នាបាទវិលមកសារជាថ្មីសម្រាប់វីដេអូបន្ទាប់បាទអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្រៀនអ្នកគ្នាអំពីរបៀបនៃការប្រើ layout បាទ layout បាទហើយយើងបែងចែក layout របស់យើងហ្នឹងជាពីរផ្នែកហើយយើងប្រើវារបៀបម៉េចបាទអញ្ចឹងយើងចូលទៅបង្កើតlayout ថ្មីហើយបាទហើយបន្តមកទៀតគឺយើងចូលទៅកាន់insert បាទហើយយើងដាក់ picture បាទតោះមកយើង browse រកទីតាំងរបស់រូបភាពមករូបភាពរបស់យើងនៅណាបាទដាក់ទៅ desktop ហ្នឹងមកយើងយក level 1ណាបាទយើងយករូបភាពរបស់យើងមួយមកបាទបិទទៅចេញសិនបាទហើយបន្ទាប់ទៀតគឺខ្ញុំពង្រួមវាមកបាទបន្ទាប់ទៀតគឺយើងចូលទៅកាន់ insert ហើយខ្ញុំយក word art មិនវាយទៅ word art អាមួយមកជា style វាណាអង្គការបដិបដាលព្រមមានបច្ចេកវិទ្យាមកបាទអង្គការបណ្ដោះបណ្ដាលបច្ចេកវិទ្យាបច្ចេកវិទ្យាមិនកាត់បច្ចេកវិទ្យាព័ត៌មានកម្ពុជាព័ត៌មានកម្ពុជាបាទអាកន្លែងនេះខ្ញុំយក style របស់វាគឺខ្មែរ S Molai បាទខ្ញុំដូរ size តិចមកបាទរៀងចេះណាអូខេហើយចេញមកបាទតើខ្ញុំដាក់មកខាងក្រោមទៀតសាលាចុចបោះគ្នាបាទសាលានៅសាលាបាទនៅសាលាយើងមានបំរើបាទបំរើសេវាកម្មបាទអ៊ីនធឺណិតនិងបង្រៀនបាទបង្រៀនបាទតទៅទៀតគឺយើងរើសយក style អក្សរយើងបាទ style តទៅយើងមកដាក់វាឡើងមកណាបាទដាក់មកបាទតមកទៀតដោយសារ layout របស់យើងចូលទៅកាន់ insert ទៀតមកយកទម្រង់ layout របស់យើងមកអូខេហើយយើងបាយទៅចូលមកទីមួយគឺយើងនិយាយពី internet service បាទ internet service យើងថា internet service បាទ internet service មកបាទហើយតបទៀតខ្ញុំដាច់នឹងចោលបាទដាក់ EC ចឹងមកemail ណាបាទ email បាទដាច់ internet មកបាទដាក់ EC ទៅមកអូខេឆាតចឹងមកដាក់លេខម្ដងទៅ searching បាទ searching មកដាក់លេខរម៉ាំងម្ដងទៅសិនជាចង់ដាក់វាណាបាទទៅថា hosting យ៉ាងទៅបាទ site ធំតិចបាទអូខេយ៉ាងបានណាបាទហើយបន្តមកទៀតគឺយើងចូលមកខាងនេះម្ដងបាទយើងចូលខាងនេះយកនេះទៀតមកបាទយើងរើសយកនេះម្ដងទៀតហើយយកវាយមកអូខេជាមួយខ្ញុំនិយាយពី teaching computer បាទ enter តម្លាក់មកទៀតមកហើយយើងលុបវាចោលបាទយើងកលខាត់បន្តិចបាទតោះខ្ញុំរើសយកបាទដាក់នេះមកបាទ customize ឡើងមក
មករើសពាក្យថា winding បាទឲ្យរើសយកវាមកបាទចេះតែដាក់វាទៅនេះគ្រាន់តែជានិមិត្តសញ្ញាដែលយើងដាក់វាទៅបាទអូខេហើយតើតាមថា computer office ចឹងមកបាទ computer office access program បាទហើយតើមក computer design ណាបាទ computer បាទ computer repairing បាទហើយតទៅទៀតគឺ computer programming ណាបាទអូខេហើយតទៅទៀតយើងដូរ size ធំតិចមកបាទងុយផុតចេញមកអូខេអញ្ចឹងសន្មតថាលំ slide របស់យើងគឺមានតែប៉ុណ្្នឹងទេណាបាទអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានទស្សនាកុំភ្លេចជួយshare subscribe និង like ឲ្យខ្ញុំផងណាបាទអូខេអញ្ចឹងអរគុណច្រើនបាយបាយ